វិនិយោគការប្រាក់1000%ជំរាបសួរបងខ្ញុំមកពីក្រុមហ៊ុនវិនិយោគស៊ីងស៊ីងរំចាំបាញ់ចិត្តទេបងក្នុង1នាទីបងនឹងឲ្យបង1000%ឥឡូវសុំមើលមកយ៉ាងដើម្បីវិនិយោគបងក្នុងការវិនិយោគនេះតម្រូវឲ្យបងមើលមកបងប្អូននៅចំចំនួន1នាទីទៅយូរពេកបាត់កូនខ្ញុំបងយ៉ាត់បាត់កូនទេបងរាជបាហៅរាជរាជ អោនេះចុះដូចបងបាននិយាយប្រាប់បងអញ្ចឹងគុណនឹង1000% 10ម៉ឺនរៀលបាទអស់តាតាតាអូអូជំរាបសួរពូស៊ីងស៊ីងវិនិយោគមិនចាំអញអញចង់សួរពូថាពូចង់វិនិយោគជាមួយនឹងក្មួយឯងមួយនាទីខ្ញុំឲ្យអ៊ំការប្រាក់1000%អូអ៊ំដាក់10000រៀលអញ្ចឹងអឺបាទគឺតម្រូវឲ្យអ៊ំមើលមុខខ្ញុំចំនួន1នាទីបាទអ៊ំពិតជាមួយនាទីបើអ៊ំមែនបាទសូមអរគុណមួយដែរយូអរគុណច្រើនមែនដែរអ៊ំគុណនឹង1000%វាស្មើ10ម៉ឺនរៀល អស់លុយខ្ញុំមែនទេនោះ ញ៉ាំតែអ៊ំអូចឹងសុំរូបមួយមកអរគុណច្រើនមែនដែរអ៊ំបាទបាទបាទអូអ៊ំប្រាប់ពិតច្រាញ់ខ្ញុំមែនចង់110,000 បាទអរ សូ គុណ មជួបអ៊ំ បាទ បាទជំរាបសួរបង ជំរាបសួរបង ខ្ញុំអាចសុំ3អ៊ំបានទេ អាចជំរាបតាមតាម តាមអត់ អត់តាមទេអត់អាចស្គាល់មុខ ខ្ញុំខ្លាចបងស្រីធ្ងន់ អត់អីទេ ចង់បងស្រីចង់វិនិយោគជាមួយនឹងបងអូនទេបាទ មើលលុយសិនពីហ្នឹង ស៊ីងស៊ីង ចា វិនិយោគរន្ទះបាញ់ ចា គឺលឿនរន្ទះដូចចាប់បាញ់ចឹងអញ្ចឹងការវិនិយោគរបស់បងអូនគឺ1000%ក្នុងពេលតាមនាទីឯង20000រៀលអញ្ចឹងតម្រូវឲ្យបងមកមុខអូនចំនួន1នាទី ចា បាទគ្រប់1នាទីអញ្ចឹង1000%វាស្មើនឹងអឺវិញ20ម៉ឺនរៀលខ្ញុំសូមជូនបងអរគុណច្រើនបង អរគុណ តែ ច្រើនបង ទៅពីនេះទៅខ្ញុំខាអាគារមួយបងសាំងនោះ អូខុនដូវែងស្រេងហ្នឹង ក្នុងវិញស្រេង ចា បោះចុះអាគារហ្នឹងបោះខាយគេដែរបង ខាងភពថ្មីបង ខាងពុតថ្មីអញ្ចឹងខ្ញុំនឹងធ្វើការចូលទៅវិនិយោគកន្លែងហ្នឹងត្រូវមកតាមពួយមក ទេអត់ទេគេដៃចេញណា ដៃចេញ បងសេងមែន ពុតបងណាគេ ខ្ញុំគិតថាបងមានទេបងសេង អើពិភពថ្មីខុនដូវែងស្រេងនឹងធ្វើការបាក់លក់នៅថ្ងៃទី28ខែ8 2026យើងនេះហើយដែលមានតម្លៃចាប់ពី19888ដុល្លារហើយបងប្រចាំខែត្រឹមតែ177ដុល្លារតែប៉ុណ្ណោះបន្ទប់ដែលខ្ញុំកំពុងតែឈរនេះផ្ទាល់តែម្ដងដែលមានបន្ទប់ធំទូលាយទាំងកន្លែងទទួលភ្ញៀវនិងចង្ក្រានដៃហើយបើបន្ទប់គេងវិញគឺធំទូលាយសំខាន់នោះគឺគ្មានប្រាក់កាក់ចុះបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចធ្វើការទិញឥឡូវនេះមួយឆ្នាំក្រោយគឺបានចូលនៅពីបន្ទប់គេងដែលមានតម្លៃសមរម្យចាប់ពី30000ដុល្លារឡើងទៅនិយាយពីបន្ទប់វិញគឺធំទូលាយទាំងបន្ទប់គេងទាំងបន្ទប់ទទួលភ្ញៀវនិងចង្ក្រានដៃសំខាន់នោះមានទីតាំងល្អដែលមានទីតាំងទល់មុខសាលារៀន Betty International School និង5នាទីពីផ្សារ Kmall គឺនៅខុនដូពិភពថ្មីផ្ទាល់តែម្ដងគឺមានផ្សារអាងហែលទឹកក្លឹបហាត់ប្រាណនិងមានសួនច្បារថែមទៀតផងអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទនេះបានអញ្ចឹងបងប្អូនកុំភ្លេចមកធ្វើការកក់ទាំងអស់គ្នាទៅ